7គន្លឹះសម្រាប់សហគ្រិនវ័យក្មេងមិនថាអ្នកជាមនុស្សវ័យក្មេងចង់ចាប់ផ្ដើមអាជីវកម្មមួយឬអ្នកបានធ្វើការច្រើនឆ្នាំហើយក៏ដោយពិតណាស់អ្នកនឹងត្រូវប្រឈមជាមួយមនុស្សដែលគ្រប់គ្រងនិងប្រឆាំងអ្នកពិភពលោកត្រូវការមនុស្សដែលមានការផ្សងព្រេងនិងមានទំនុកចិត្តលើខ្លួនឯងកុំឲ្យនរណាម្នាក់បំបាក់ទឹកចិត្តអ្នកនេះគឺជាគន្លឹះ7យ៉ាងដែល INC ដាស់តឿនសម្រាប់សហគ្រិនវ័យក្មេងនៅពេលដែលគាត់ចាប់ផ្ដើមអាជីវកម្ម1មានទំនុកចិត្តប៉ុន្តែកុំខ្លាំងជ្រុលនៅក្នុងអាជីវកម្មអ្នកគួរតែដឹងអំពីតុល្យភាពរវាងទំនុកចិត្តការតស៊ូនិងអាកប្បកិរិយាវាយរឹកគួតក្អេងក្អាងបុគ្គលដែលជាញឹកញាប់អំនួតលើខ្លួនឯងពេកអាចនឹងមិនដឹងពីការលំបាកនៅពេលខាងមុខឬមិនយល់អំពីសមត្ថភាពរបស់ខ្លួនច្បាស់2ការផ្ដោតលើគោលដៅជាចម្បងបច្ចុប្បន្នអ្នកមានគម្រោងអាជីវកម្មច្រើននិងមានទំនុកចិត្តថានឹងទទួលបានជោគជ័យទោះជាយ៉ាងណាអ្នកគួរតែដឹងថាសហគ្រិនដែលទទួលបានជោគជ័យតែងតែផ្ដោតជាសំខាន់នៅលើគុណិតល្អប៉ុណ្ណោះ3ចូលធ្វើវាមនុស្សជាច្រើនមានទម្លាប់ក្នុងការយល់ឲ្យបានពេញលេញនៅអ្វីដែលថ្មីទើបមានទំនុកចិត្តធ្វើនេះនឹងធ្វើឲ្យអ្នកបាត់បង់ឱកាសអភិវឌ្ឍជាច្រើនជាពិសេសនៅក្នុងអាជីវកម្មជាការពិតណាស់អ្នកនឹងអាចមានកំហុសប៉ុន្តែត្រឡប់មកវិញអ្នកនឹងដឹងថាអ្វីដែលត្រូវធ្វើនៅពេលក្រោយលោកម៉ាក់សុធើអ្នកនិពន្ធនិងជាអ្នកជំនួញមានបទពិសោធន៍បានឲ្យដឹងថាសហគ្រិនជាញឹកញាប់ធ្វើការសម្រេចចិត្តយ៉ាងឆាប់រហ័សនិងចាប់ផ្ដើមធ្វើទោះបីជាមើលឃើញឱកាស 70% នៃការឈ្នះសូមចាប់ផ្ដើមធ្វើហើយអ្វីគ្រប់យ៉ាងអាចលៃតម្រូវយឺតៗ4ជួលមនុស្សពូកែនិងបញ្ឈប់បើចាំបាច់អ្នកមិនមានពេលវេលាច្រើនក្នុងការបណ្ដុះបណ្ដាលនរណាម្នាក់ឲ្យពូកែហើយក៏មិនអាចមានលទ្ធភាពដើម្បីរក្សាបុគ្គលិកមិនគ្រប់គ្រងការងាររបស់អ្នកដែរជាធម្មតាតែងតែមានមនុស្សរាប់ពាន់អ្នកដែលមានទេពកោសល្យនៅខាងក្រៅចូលសន្សំពេលវេលាដោយការជ្រើសរើសមនុស្សត្រឹមត្រូវប៉ុន្តែក៏ត្រូវចេះបញ្ឈប់នរណាម្នាក់ប្រសិនបើចាំបាច់5រៀនពីរបៀបដើម្បីផ្ដល់អំណាចដល់បុគ្គលិករបស់អ្នកការពិតដែលថាអ្នកមិនអាចធ្វើអ្វីគ្រប់យ៉ាងម្នាក់ឯងបានទេអ្នកត្រូវចេះគ្រប់គ្រងទឹកចិត្តមនុស្សនៅពេលដែលមានក្រុមការងារល្អមួយសូមចែករំលែកការងារជាមួយពួកគេបុគ្គលិកនឹងរៀនបានបទពិសោធន៍ច្រើនហើយអ្នកមានពេលវេលាបន្ថែមទៀតដើម្បីអភិវឌ្ឍក្រុមហ៊ុន6ត្រូវពង្រីកបណ្ដាញការងារចូលរួមក្នុងការងារក្រុមការងារស្ម័គ្រចិត្តការប្រើប្រាស់បណ្ដាញសង្គមចូលរួមក្នុងក្រុមកិច្ចប្រជុំទាំងអស់ Slack គឺជារបៀបដែលសហគ្រិនវ័យក្មេងធ្វើដើម្បីពង្រីកបណ្ដាញនៃទំនាក់ទំនងនិងសម្លឹងមើលឱកាសមិនសំខាន់ថាតើអ្នកចូលទីផ្សារយូរឬឆាប់នោះទេអ្វីដែលធ្វើឲ្យមនុស្សផ្សេងទៀតមានការចាប់អារម្មណ៍នោះគឺតើអ្នកបានធ្វើអ្វីសូមព្យាយាមដើម្បីពង្រីកទំនាក់ទំនងដើម្បីឲ្យគេស្គាល់ពីផលិតផលរបស់ក្រុមហ៊ុនកាន់តែច្រើន7ដឹងពីរបៀបនៃការស្លៀកពាក់អ្នកអាចស្លៀកខោខូវប៊យពាក់អាវយឺតដោយលោក Mark Zuckerberg ឬលោកទៅចប់ប៉ុន្តែសូមធ្វើឲ្យអតិថិជនរបស់ក្រុមហ៊ុនបានយល់ច្បាស់ទូទៅនៅក្នុងអាជីវកម្មចូលស្លៀកពាក់តាមមុខតំណែងរបស់អ្នកឲ្យសមស្របទៅនឹងកាលៈទេសៈតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមកុំខកខានចូលទៅកាន់ Channel Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់ Computer សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច